ដោយតែបងប្អូនបានដឹងហើយថាប្រតិកម្មជាគឺជាប្រទេសមួយដែលសម្បូរទៅដោយប្រាសាទនំហោស្ចាដែលត្រូវបានសាងសង់ឡើងដោយដូនតានិងរាជសក្តិទុកម្ដងសពថ្ងៃមានមូលហេតុជាច្រើននៅក្នុងការសាងសង់ប្រាសាទទាំងអស់នោះប្រាសាទបុរាណខ្លះត្រូវបានសាងសង់ឡើងជារាជធានីដើម្បីព្រះមហាក្សត្រក្រុងរាជនៅទីនោះមានប្រាសាទខ្លះទៀតសាងសង់ឡើងជាការឧទ្ទិសដល់ព្រហ្មញ្ញសាសនានិងមានហេតុផលជាច្រើនទៀតដែលប្រាសាទទាំងអស់នោះត្រូវបានសាងសង់
ដែលមានសំណងសិល្បៈបុរាណដ៏អស្ចារ្យក្រោយមកក៏មានហេតុផលជាច្រើនដែលតម្រូវឲ្យព្រះមហាក្សត្រត្រូវទៅតាំងរាជធានីរបស់ខ្លួននៅតំបន់ផ្សេងហើយបោះបង់ចោលនៅស្ថាបត្យកម្មនិងបណ្ដាសនាដៃជាច្រើនដែលទ្រង់បានបន្សល់ទុកមានហេតុផលជាច្រើនដែលជំរុញឲ្យព្រះមហាក្សត្រត្រូវផ្លាស់ប្ដូររាជធានីរបស់ខ្លួនទៅតាំងរាជធានីនៅតំបន់ផ្សេងហើយកត្តាទាំងអស់នោះអាចបណ្ដាលមកពីគ្រោះថ្នាក់ធម្មជាតិ ការយាយីពីសត្រូវឬក៏ដីនៅតំបន់នោះអស់ជាជាទីដើមដែលបណ្ដាលឲ្យមានផលវិបាកនៅក្នុងការធ្វើកសិកម្មដូច្នេះហើយទើបមានសំណង់ស្ថាបត្យកម្មដ៏អស្ចារ្យដែលមានដូចជាប្រាសាទត្រូវបានបោះបង់ចោលជាច្រើនសតវត្សរហូតព្រៃប្រឹក្សាហុំព័ទ្ធស្ទើរតែទាំងស្រុងមានន័យថាប្រហែលជាមានអាកម្បាំងតាក់ទងនឹងប្រាសាទមួយចំនួនទៀតដែលស្ថិតនៅក្នុងព្រៃដ៏ជ្រៅដែលពុំមានអ្នកណាម្នាក់ធ្លាប់ទៅដល់ក៏អាចថាបានជាក់ស្ដែងមានប្រ
ប្រះនាងនីពេត្រៈទេវីប្រះនាងជ័យយៈត្រៈភីឬប្រះនាងជ័យសដាដែលទ្រង់ជាក្សត្រគ្រប់គ្រងនៅក្រុងសំភុបុរៈស្ថាបត្យកម្មនៃប្រាសាទនេះមានលក្ខណៈស្រដៀងទីខ្លាំងជាមួយនឹងបណ្ដាប្រាសាទនៅក្នុងក្រុងសំភុបុរៈដែលស្ថិតនៅក្នុងស្រុកសម្បូរខេត្តក្រចេះដូចជាប្រាសាទភិតខ្វាន់ពីរជាដើមប្រាសាទតំបែងប្រើសមានពំ 3.74 ពីទឹកពីជាប់ទៅទិសអាគ្នេយ៍សាងសង់ពីឥដ្ឋបែរមុខទៅទិសឦសាននិងមានត្រពាំងធំមួយនៅទិសខាងកើតដែលគេហៅថាត្រពាំងប្រើស ពមទាំងបីរបស់ប្រាសាទរួមមានពមកណ្ដាលមានកម្ពស់7.25ម៉ែត្រគូបញ្ជាក់ផងដែរការពីឆ្នាំ2017មានការផ្សព្វផ្សាយព័ត៌មានមួយនៃយ៉ាងអំពីការរកឃើញប្រាសាទបុរាណថ្មីមួយដែលមិនទាន់ចូលបញ្ជីនៅកណ្ដាលព្រៃឡង់ប៉ុន្តែក៏មានការបញ្ជាក់ផងដែរថាព័ត៌មាននេះមិនពិតទេដោយបានអះអាងថាមានអ្នកស្រាវជ្រាវបារាំងធ្លាប់មកសិក្សាអំពីស្ថាបត្យកម្មសិល្បៈនិងចូលបញ្ជីប្រាសាទនេះ តាំងពីឆ្នាំ1960ចរន្តទេដែលបានទៅដល់ទីនោះដោយសារស្ថានភាពផ្លូវមានការពិបាកខ្លាំងជាពិសេសនៅរដូវវស្សាមានភ្ញៀវទេសចរប្រមាណ10ទៅ20នាក់ប៉ុណ្ណោះដែលបានទៅដល់ប្រាសាទនេះនៅក្នុងមួយឆ្នាំដែលភ្ញៀវទេសចរអាចធ្វើដំណើរបានតែតាមម៉ូតូនិងកុយយន្តតែប៉ុណ្ណោះសូមអរគុណចំពោះការតាមដានស្ដាប់សូមមេត្តាជួយចុចឡាយនិងស្វាគមន៍ដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំ